បាទសម្រាប់អ៊ំពូមីងពុកម៉ែបងប្អូនណាខ្លះដែលកំពុងជួបប្រទះជាមួយនឹងបញ្ហាតម្រងនោមបាទនោមញឹកនោមទាស់នោមមិនអស់នោមសល់នោមមកឈឺក្តៅក្រហាយតាមផ្លូវប្រហូរនោមពុកម៉ែបងប្អូនពុកម៉ែបងប្អូនមានអាការៈបាទឈឺនៅលើថ្ងាសអាការៈឈឺលីងចង្កេះពុកម៉ែបងប្អូនបាទអាការៈឈឺចុករោយតាមផ្នែកចង្កេះពុកម៉ែបងប្អូនបាទអាការៈចេញមកកទួលលមាស់លហិតលហាយអត់សូវមានកម្លាំងអត់សូវមានកំហែងពុកម៉ែបងប្អូនអាសាងងុយដេក ពុកម៉ែបងប្អូនណាបាទតតទៅមួយបញ្ហាជាតិពុលពុកម៉ែបងប្អូនឡើងខ្លាំងណាឈឺក្បាលហិតលហើយឈឺក្បាលហិតលហើយបាទញ៉ាំច្រើនប៉ុណ្ណាក៏ឈឺក្បាលហិតលហើយដែរហើយមួយទៀតតទៅទៅលើការញ៉ាំពុកម៉ែបងប្អូនញ៉ាំបាទបាត់បង់ចំណង់នៅក្នុងការញ៉ាំចំណីអាហារបាទអាការៈទាំងអស់នឹងហើយគឺបញ្ជាក់ថាពុកម៉ែបងប្អូនកំពុងតែមានបញ្ហា បាត់តម្រង់នោមពុកម៉ែបងប្អូនអាចមានអាការៈខ្សោយតម្រង់នោមបាទហើយតកតទៅមួយទៀតទៅលើអ្នកដែលគាត់មានបញ្ហារលាកផ្លោកនោមគឺលេចឡើងអាការៈនោមញឹកនោមទាស់នោមក្តៅនោមកាហាយនោមមកផ្សារបាទឈឺតាមផ្លូវប្រហូរនោមពុកម៉ែបងប្អូនបាទអាការៈទាំងអស់នឹងហើយគឺជាតកតងជាមួយនឹងបញ្ហារលាកផ្លោកនោមហើយអាការៈនេះបើសិនជាពុកម៉ែបងប្អូនទុកយូរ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 ទៅវាអាចបង្កទៅជាបញ្ហាបាទតម្រង់នោមរបស់យើងផ្នែកខាងក្រោយតែម្ដង ចឹងបើសិនជាពុកម៉ែបងប្អូនកំពុងតែជួបជាមួយនឹងអាការៈទាំងអស់ហ្នឹងចង់បានជាមួយនឹងផលិតផលមួយដែលចូលទៅប្រើប្រាស់ទៅជួយទៅដល់បញ្ហាសុខភាពពុកម៉ែបងប្អូនពុកម៉ែបងប្អូនណាអឺរាំងសងតេនេះអាចជួយបានណាហើយសម្រាប់ផលិតផលរាំងសងតេនេះគឺជាផលិតផលដែលយើងនាំចូលមកពីប្រទេសបារាំងដែលជំនាញតែម្ដងតើតងជាមួយនឹងបញ្ហាតម្រង់នោមដែលខ្ញុំបានរៀបរាប់ហ្នឹងអាការៈទាំងអស់ហ្នឹងពុកម៉ែបងប្អូនរាំងសងតេនេះបាទគឺមានការទទួលស្គាល់ត្រឹមត្រូវពុកម៉ែបងប្អូនប្រើប្រាស់ហើយគឺអត់មានការប៉ះពាល់ទៅដល់សុខភាពពុកម៉ែបងប្អូនទេហើយរាំងសងតេនេះគឺផ្សំឡើងចេញពីធម្មជាតិសុទ្ធ100%តែម្ដងបាទសម្រាប់សារធាតុផ្សំគឺសម្បូរទៅដោយវីតាមីនជំនួយច្រើនមែនទែនសម្រាប់សរីរាង្គរបស់យើងបាទជាពិសេសគឺសរីរាង្គផ្នែកតម្រង់នោមយើងតែម្ដងអញ្ចឹងបើសិនជាក្នុងករណីពុកម៉ែបងប្អូនកំពុងតែមានបញ្ហាតម្រង់នោមប្រើផលិតផលជាច្រើនហើយអត់ទាន់ទទួលបានផលប្រើទៅបានត្រឹមតែមួយធូរឈប់ប្រើទៅសុខភាពពុកម៉ែបងប្អូនរើឡើងវិញបាទអាចសាកល្បងប្រើជាមួយរាំងសងតេនេះបាទ។